ថតប្រហោងម្ដងសុំសុំម្ដងទៀតណាតាអ្នកនោះគឺឆ្លាតចេញបាទអ្នកនោះទៅយមកនោះបាទមកអញ្ជើញ បាទគឺទេតាធំជាង0គឺស្មើដងតែទៅស្មើដក b ដក b ហើយដកបូកឬតាលើ2យ៉ាង ថងហ្នឹងបញ្ជាក់ន័យថាម៉េចដល់តាធំជាង0បញ្ជាក់ថាវាមានអីអាហ្នឹងអិចអងអិចដើនស្អីគេអិចអងអិចដើនហ្នឹងលោកគ្រូចង់បានន័យវានៅពេលដែលវាធំជាង0តើវាយ៉ាងម៉េចន័យឡើងហ្នឹងចាំមានណាប៉ុណ្ណាឆ្លើយបានមកតកូលប៉ងមកនេះតកូលប៉ងមកអញ្ជើញមកអញ្ជើញតកូលប៉ងខាងនេះតកូលប៉ង មិនដែរដែលតាធំជាង0មិញវាមាន x អង x ដឺអា x អង x ដឺហ្នឹងស្អីគេវាជាស្អីវាជារឹសណារឹសហ្នឹងចេញជាជាស្អីរឹសហ្នឹងចេញជាស្អីចេញជាលេខ រឹសចេញជាលេខ បីការមានពីរពេលនេះបីការមានពីរ សម័យកាលមានរឹស2រឹស2យ៉ាងម៉េច ជាប្រព្រឹត្តផ្សេង សមដែលតាធំជាង0សម័យកាលមានរឹស2ជាចំនួន ចំនួនពិតផ្សេងគ្នាបាទកលឹះគឺចង់បានប៉ុណ្ណឹងអរគុណថាតាមគេមកខាងមុខ លើថាធំជាង0អាច សម័យកាលមានរឹស សម័យកាលមានរឹស 2ជាចំនួនពិត 2ជាចំនួនពិត គឺស្អី គឺ x x អង x អង x ដឺ x អង x ដឺស្មើដក b បូកដកឬកតាលើ 2a អរគុណមក ហើយគាត់មុន ឲ្យគាត់មុនឲ្យគាត់មុនដល់អញ្ជើញដែលតាធំជាង0 បាទតាធំជាង0 សម័យកាលមានរឹស បីការ 2ជាចំនួនពិត ជាចំនួនពិត គឺ គឺ x អង x ដឺស្មើ x អង x ដឺស្មើ ស្មើអីដក b b បូកដកឬដែលតា តា លើលើ 2a បាទអរគុណតោះអញ្ជើញលបងខាងនោះដែលតា